យើងខ្ញុំទាំងអស់គ្នាជាថ្នាក់ដឹកនាំយើងខ្ញុំទាំងអស់គ្នាជាថ្នាក់ដឹកនាំព្រមទាំងមន្ត្រីរាជការព្រមទាំងមន្ត្រីរាជការនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងនៅគម្រោងព្រះជីកហ្វូណនដាជូនៅគម្រោងព្រះជីកហ្វូណនដាជូនឹងសូមអបអរសាទរនឹងសូមអបអរសាទរពិធីបើកការឋានសាងសង់ពិធីបើកការឋានសាងសង់ព្រះជីកហ្វូណនដាជូព្រះជីកហ្វូណនដាជូនៅថ្ងៃទី5ខែសីហាឆ្នាំ2024ជាប្រវត្តិសាស្ត្រនៅថ្ងៃទី5ខែសីហាឆ្នាំ2024ជាប្រវត្តិសាស្ត្រសូមអរគុណសន្តិភាពសូមអរគុណសន្តិភាព